ជួយអត់លើកទូរស័ព្ទជួយថ្ងៃគាត់រវល់ថ្ងៃគាត់ប្រជុំគាត់អីអាឡូបាទជម្រាបសួរអាយដាំពេជ្រស្រស់បាទជម្រាបសួរបាទជម្រាបសួរបាទជម្រាបសួរអាយដាំពេជ្រស្រស់បាទបាទជម្រាបសួរអាយដាំខ្ញុំសុំពេលអាយដាំខ្ទង់5នាទីបានទេអាយដាំអញ្ជើញបាទអញ្ជើញមានអីអាយដាំខ្ញុំទេទៅនេះខ្ញុំកំពុងធ្វើការផ្សាយផ្ទាល់តែម្ដងអាយដាំអឺបាទបាទបាទមានអីអាយដាំខ្ញុំចង់សួរអាយដាំសំណួរក្នុងនាមអាយដាំជាប្រធានគណៈបកយុវជនកម្ពុជាហើយជាអ្នកដឹងសាច់រឿងហ្នឹងពិសេសគឺមិនភ្លេចទេលោកផៃវណ្ណៈមែនទេបាទអឺបែបប៉ុនបងផៃវណ្ណៈមានអីភ្លេចគាត់ហ្នឹងហើយអីទេបាទបាទអរគុណអាយដាំពេជ្រស្រស់ខ្ញុំចង់សួរសំណួរអាយដាំពេជ្រស្រស់ថាតើច្បាប់ជាអ្វីឧទាហរណ៍ថាលោកសំរៀងស៊ីគាត់ដឹងកំហុសរបស់គាត់សរសេរលិខិតសុំទោសមកសម្ដេចតេជោនសែនក៏ដូចជាលោកកឹមសុខាដែលកំពុងតែជាប់គុកនៅផ្ទះរបស់គាត់ហើយសរសេរលិខិតសុំទោសសម្ដេចតេជោនសែនដូចករណីលោកផៃវណ្ណៈដែរតើច្បាប់ជាអ្វីតើលិខិតការសុំទោសរបស់លោកផៃវណ្ណៈមុនបើកសវនាការតើអាដាមយល់យ៉ាងណាដែរតើច្បាប់ជាអ្វីអាដាមកត្តាច្បាប់គឺជាច្បាប់មានន័យថាច្បាប់គឺដាក់ទោសទៅលើបុគ្គលដែលប្រព្រឹត្តខុសច្បាប់បុគ្គលណាក៏ដោយអាចប្រព្រឹត្តខុសច្បាប់គឺច្បាប់បាក់ពីណីហើយហើយគឺខិតសុំទោសវាអត់មានអីអំណាចទៅគ្រប់គ្រងច្បាប់ទៅកែប្រែច្បាប់ទៅកែប្រែតឡាការបានទេខិតសុំទោសនោះគ្រាន់តែជាឆន្ទៈរបស់ជនដែលមានទោសទទួលកំហុសសុំទោសទៅបុគ្គលដែលខ្លួនបំពានលើច្បាប់គេចែងមកគឺគ្រប់គ្រងគឺតពីណីទៅលើអ្នកខុសអញ្ចឹងអ្នកខុសទាំងអស់មិនអាចសុំទោសឲ្យរួចខ្លួនពីសំណែងច្បាប់ទេក៏ប៉ុន្តែរដ្ឋធម្មនុញ្ញស្រុកខ្មែរយើងវាមានចែងលក្ខណៈពិសេសមួយថានាយករដ្ឋមន្ត្រីមានសិទ្ធិស្នើទៅអង្គព្រះមហាក្សត្របទូបទោយទោសឬលើកលែងទោសដល់ជនតែមានទោសក្រោយពីសាលាសាលកម្មតឡាការចូលជាស្ថាបរអញ្ចឹងបើឆន្ទានុសិទ្ធឆន្ទៈរបស់នាយករដ្ឋមន្ត្រីលោកចំឲ្យអ្នកទោសណាមួយមានការទោសទោសដូចជាលើកលែងទោសអានោះគឺអាស្រ័យលើឆន្ទៈរបស់នាយករដ្ឋមន្ត្រីឲ្យគឺលិខិតស្នើទៅអង្គព្រះមហាក្សត្រទោះបទានលើកលែងទោសឬក៏ទោសប្រទូទៅជនបុគ្គលដែរលោកយុវតីគិតថាស័ក្តិសមនឹងទទួលបាននឹងការលើកលែងទោសទៅថយទោសហើយលិខិតសុំទោសអត់មានអតិពលអីទៅកើតដល់លើច្បាប់នឹងទៅលើតឡាការទេគ្រាន់តែជាការសំដែងលើឆន្ទៈរបស់បុគ្គលមានកំហុសមួយតែប៉ុណ្ណោះចំពោះជនដែលត្រូវបានគេប្រមាថការទៀតពីលើបាទបាទអាយដាមថាតកតងខ្ញុំអាយដាមមិនតន់ឆ្លើយនឹងសំណួរទេខ្ញុំចង់សួរថាចុះបើសិនជាករណីអាយដាមសំរងស៊ីសុំទោសពីកំហុសរបស់ខ្លួនសេសិខិតដូចផៃវណ្ណៈដែរឧទាហរណ៍ទៅលោកកឹមសុខាដឹងពីកំហុសរបស់ខ្លួនសុំទោសសម្ដេចតេជោសែនដែរដូចករណីលោកផៃវណ្ណៈដែរតើអាយដាមអាចឆ្លើយកន្លែងនឹងបន្តិចបានទេតើរឿងក្តីរបស់លោកផៃវណ្ណៈនិងរឿងលោកសំរងស៊ីលោកកឹមសុខាតើខុសគ្នារបៀបម៉េចបាទទៀតខ្ញុំបានបញ្ជាក់ខាងតាមហើយថាលិខិតសុំទោសវាអត់មានអំណាចទៅកាត់តម្រូវឬច្បាប់នឹងតឡាការទេគ្រាន់តែជាការសម្ដែងឆន្ទៈរបស់ជនដែលមានទុកតែប៉ុណ្ណោះហើយខ្ញុំបានបញ្ជាក់ច្បាស់ទៀតថានៅកម្ពុជាវាមានច្បាប់ពិសេសមួយនៅក្នុងរដ្ឋធម្មនុញ្ញចែងឲ្យនាយករដ្ឋមន្ត្រីមានសិទ្ធិស្នើទៅអង្គការមហាសិទ្ធិលោក
្រោះរីកទៀនទោះដល់ជនមានទោះអញ្ចឹងនិយាយប៉ាវមកថាជនជាតិខ្មែរណាក៏ដោយមានទោះបើសិនជាឆន្ទៈលោកនាយករដ្ឋមន្ត្រីលោកចង់បន្ធូរបន្ថយទោះដោយស្នើទៅបកគោណាហើយបកគោណាលោកព្រះរាជតម្រិះថាជននោះត្រូវសាកសមទៅលើកលែងទោះអាហ្នឹងគឺលោកប្រទៀនឯងអញ្ចឹងមិនបាច់ចាំនិយាយឈ្មោះណាបកគោណាទេឲ្យតែប្រជាជាតិខ្មែរនៅក្នុងក្រមច្បាប់បទធម្មនុញ្ញឲ្យតែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកមានឆន្ទៈបន្ធូរបន្ថយទោះនឹងលើកលែងទោះឲ្យជនជាប់ទោសណាមួយអាហ្នឹងស្អីក៏ទៅរួចដែរពីព្រោះច្បាប់ស្រុកខ្មែរវាអញ្ចឹងច្បាប់រដ្ឋធម្មនុញ្ញចែងមកមានលក្ខណៈពិសេសអញ្ចឹងនាយករដ្ឋមន្ត្រីមានសិទ្ធិស្នើទៅអង្គការមហាសត្វបន្ធូរបន្ថយទោសឬក៏លើកលែងទោសទៅជនណាម្នាក់ដែលមានទោសអាហ្នឹងគឺច្បាប់វាចែងមកអញ្ចឹងយើងអត់និយាយពីណាមួយឲ្យទៅវិជ្ជាជីវៈខ្មែរនៅក្នុងប្រទេសកម្ពុជាឲ្យតែឆន្ទៈនាយករដ្ឋមន្ត្រីលោកចង់លើកលែងលោកចង់បន្ធូរបន្ថយអាហ្នឹងគឺសិទ្ធិរបស់នាយករដ្ឋមន្ត្រីបាទពេញលេញតែម្ដងប៉ុន្តែតើតែមានការបើកអង្គសាវនាការប្រកាសសាលក្រមហើយឬក៏មិនទាន់ប្រកាសទេក៏មានសិទ្ធិដែរទៀតអត់ទេចែងច្បាស់ថាតើតើសាលក្រមចូលជាស្ថាពរកំណត់ទោសជនមួយដែលត្រូវទទួលទោសប្រហែលឆ្នាំទួលគឺសាលក្រមចូលជាស្ថាពរតំកោបុគ្គលនោះមានទោសជាស្ថាពរទៅនាយករដ្ឋមន្ត្រីមានសិទ្ធិស្នើទៅអង្គព្រះមហាក្សត្រក្នុងការបន្ធូរបន្ថយទោសឬក៏លើកលែងទោសបានតែបើសិននៅក្នុងដំណើរការនីតិវិធីតុលាការនាយករដ្ឋមន្ត្រីកម្ពុជាគ្មានសិទ្ធិលុបលាន់នៅក្នុងនីតិតុលាការបានទេអានឹងគឺច្បាប់វិច័យមកអញ្ចឹងលុះត្រាតែតុលាការជាសាខាជាថាទៅទៅនាយករដ្ឋមន្ត្រីមានលទ្ធភាពស្នើទៅអង្គការមហាសាស្ត្រពិចារណាលើកលែងទោសឬក៏បន្ធូរបន្ថយទោសទៅលើជនដែលត្រូវបានតុលាការដាក់ជាសាភើឲ្យមានទោសបាទអេដាមនិយាយពីអេដាមនិយាយពីមនោសញ្ចេតនាច្បាប់នឹងមនោសញ្ចេតនាអេដាមតើអេដាមមានមនោសញ្ចេតនាជាមួយនឹងលោកផែងបណ្ណៈដែរឬទេពេលដែលអេដាមពេចស្រោះដាក់ពាក្យប្តឹងទៅអង្គភាពប្រឆាំងអំពើពុករលួយហើយក៏ដូចជាឃើញលោកផែងបណ្ណៈឃើញរបស់លោកក៏ផុសចង់ឃើញលោកមានសេរីភាពវិញនៅក្នុងអខោរបស់លោកពេចអេដាមពេចស្រោះតើអេដាមយល់យ៉ាងណាដែរបើនិយាយអំពីមនោសញ្ចេតនារវាងលោកផែងបណ្ណៈគឺជាមនុស្សម្នាក់ដែលមហាជនទទួលស្គាល់គាត់ថាប៉ាវចិនស្រុកខ្មែរទៀតក៏ពិតខ្ញុំធ្លាប់ live វីដេអូម្ដងមកហើយខ្ញុំបញ្ជាក់ច្បាស់ជំហរខ្ញុំថាខ្ញុំនិងលោកផែងបណ្ណៈអត់មានចំនួនគ្នាហើយក៏គ្មានកំណុំគុំគួនជាមួយលោកផែងបណ្ណៈអីទេហើយខ្ញុំប៉ណ្ដឹងទៅ ACU គឺមិនមែនពីបាត់ព្រមតនបាត់អីទេគឺថាជាការស្រាវជ្រាវស៊ើបអង្កេតវាអត់មានទោះអត់មានពេអីទេហើយអ្វីដែលគាត់ធ្វើបុគ្គលគាត់ជ្រួលជ្រួលទៅលើអ្នកណាផ្សេងទៀតអានេះជាបុគ្គលរបស់គាត់ខ្ញុំសូមមិនអធិប្បាយតែបើរឿងខ្ញុំនិងលោកផៃវណ្ណៈទីមួយខ្ញុំសូមបញ្ជាក់ឲ្យច្បាស់ថាខ្ញុំគ្មានចំនួនជាមួយលោកផៃវណ្ណៈហើយខ្ញុំក៏គ្មានកំណុំគុំគួនជាមួយលោកផៃវណ្ណៈហើយរឿងមនុស្សជាចេតនាខ្ញុំនិងលោកផៃវណ្ណៈក៏មិនដែរបាទឃើញគ្នាចិត្តនឹងគ្នាដែរពីមុនមកគឺអត់ដែរស្គាល់គ្នាទេអញ្ចឹងអ្វីដែលខ្ញុំធ្វើខ្ញុំនាមខ្ញុំជាអ្នកខ្លោមមើលនឹងការអនុវត្តច្បាប់របស់កម្ពុជាខ្ញុំនាមខ្ញុំចង់ឲ្យសង្គមនេះមានយុត្តិធម៌ក៏ដូចជាចូលរួមរំលោភបាត់ពើពុកលួយគ្រាន់តែយើងមានចេតនាឲ្យស្ថាប័ន ACU គាត់មានលទ្ធភាពស៊ើបអង្កេតអញ្ចឹងបើគាត់ស្រាវជ្រាវទៅមានឬក៏អត់អានោះជាការឆ្លុះបញ្ចាំងមួយទៅលើសកម្មភាពរបស់លោកផៃបណ្ណៈដែរអញ្ចឹងបន្តឹងបើខ្ញុំទៅ ACU វាអត់មានអីទម្ងន់ចោលទៅលោកផៃបណ្ណៈសូម្បីតែ1គីឡូក្រាមឬក៏1ក្រាមចោលអត់មានទម្ងន់អីទាំងអស់ប៉ុន្តែដោយសារតែសកម្មភាពពុករបស់គាត់ទេគាត់ធ្វើឲ្យតែខុសច្បាប់វាអត់ពាក់ព័ន្ធនឹងខ្ញុំទេហើយអ្វីដែលខ្ញុំចង់ឃើញគាត់មានសេរីភាពគឺជារឿងមួយដែលយើងគិតថាមនុស្សសក្តានុពលកំហុសទៅចេះទទួលទោសអាហ្នឹងគឺ
វាជាការប្រប្រៃទេព្រោះថាមនុស្សប្រព្រឹត្តណ៎ណាដែរក៏វាមិនមែនថាល្អខុសទាំងអស់ទេប៉ុន្តែសំខាន់ថាអ្នកដែលប្រព្រឹត្តកំហុសចេះទទួលទោសអត់ចេះទទួលកំហុសអត់ហើយអារឿងថាលទ្ធភាពឲ្យនៅក្រៅឃុំអានោះគឺសិទ្ធិតឡាការទេមិនដោយសារតែពាក្យខ្ញុំទេសិទ្ធិតឡាការហើយនិងសិទ្ធិរបស់នាយករដ្ឋមន្ត្រីវាមានពីរដំណាក់កាលអញ្ចឹងតឡាការគេរកឃើញកំហុសប៉ុណ្ណាច្បាប់គេកំណត់ប៉ុណ្ណាហើយអនុវត្តទោះបានប៉ុណ្ណាអានេះជាឆន្ទៈនិសិទ្ធិរបស់តឡាការសុខសាធសម្រាប់ខ្ញុំគាត់តែចង់ឃើញទេប៉ុន្តែបើឲ្យមានអំណាចទៅធ្វើអីលើសពីនឹងគឺខ្ញុំមិនមានលទ្ធភាពទេបាទបាទអរគុណចុះសម្រាប់តាអាដាមពេជ្រស្រស់យល់យ៉ាងណាដែរពេលដែលលោកហៃវណ្ណៈគាត់សរសេរលិខិតសុំទោសជាសាធារណៈទៅដល់សម្ដេចតេជោហ៊ុនសែនហើយដឹងអំពីកំហុសរបស់ខ្លួនតើទស្សនៈអាដាមប្អូនយល់យ៉ាងណាដែរទៀតចុងក្រោយទៀតនៅពេលដែលគាត់ដឹងកំហុសហើយគាត់ចេះសុំទោសទៅមេកោយគាត់និយាយថាមេកោយគាត់ចុះពោលថាលោកនាយករដ្ឋមន្ត្រីប្រធានបកប្រជាជនលោកផៃវណ្ណៈក៏ជាសកម្មជនបកប្រជាជនហើយគាត់សុំទោសអញ្ចឹងទៅអាហ្នឹងជារឿងមួយដែលបង្ហាញឆន្ទៈថាខ្លួនពិតជាបានប្រព្រឹត្តកំហុសទៅលើនាយករដ្ឋមន្ត្រីមែនទៅលើសម្ដេចនាយកមែនហើយអារឿងស្មារតីច្បាប់គឺมันអាចទៅលេងបានទេសុំទោសគឺសុំទោសទៅសម្ដេចនាយកទេតែច្បាប់គេនីតិវិធីគេគឺគេបន្តឯងជាប់ទោសប្រហែលឆ្នាំប្រហែលឆ្នាំជារឿងរបស់ច្បាប់ប៉ុន្តែក្រោយពីបន្តនីតិវិធីសារកោបចូលជាស្ថាបើឋានទានសិទ្ធិរបស់សម្ដេចនាយកលោកមានពេញលេងឯងអញ្ចឹងពេលហ្នឹងយើងចាំតាមតាមគ្រប់មើលរបស់គ្នាទៀតតើសម្ដេចនាយកលោកនឹងសរសេរលិខិតស្នើទៅបកូនណាបន្ទូបន្ថយទោសឬក៏យ៉ាងណាអានោះតតែសារក្រមតឡាការចូលស្ថាបើបានដឹកតាំងពីទំហំនៃការសន្តោសបណ្ណៃឬក៏លើកលែងយ៉ាងណានោះប៉ុន្តែគណៈនេះមិនអាចយកលិខិតសំទុះមួយសន្លឹកទៅឲ្យតឡាការបង្អាក់នីតិវិធីពាក់កណ្ដាលផ្លូវគឺមិនអាចដាច់ខាតត្រូវតែនីតិវិធីបន្តទៅដាក់ទោសលោកផៃវណ្ណៈតាមច្បាប់ត្រឹមត្រូវហើយរឿងទៅឲ្យទៀតអានឹងជាឆន្ទៈនិស្សិតរបស់នាយករដ្ឋមន្ត្រីសម្រាប់ខ្ញុំមើលឃើញថាលិខិតសំទុះនេះមួយគ្រាន់តែជាការចង់លួងចិត្តឬក៏សារភាពកំហុសចំពោះមុខសម្ដេចតេជោទេប៉ុន្តែបើឲ្យថាតឡាការឈប់បន្តនីតិវិធីអានឹងបើធ្វើដូច្នេះមែនកម្ពុជានឹងមានគេហៅថានីតិរដ្ឋច្បាប់ខ្លាំងមែនទែនអញ្ចឹងខ្ញុំគិតថាតឡាការគេមិនឈប់នីតិវិធីគេទេត្រូវចំពោះលិខិតសំទុះនេះមួយក៏ប៉ុន្តែក្រោយពីតឡាការកាត់ក្តីឲ្យចប់សពគ្រប់ជាស្ថាបើឲ្យតេជោចោលឆន្ទៈនាយករដ្ឋមន្ត្រីអញ្ចឹងដល់ឆន្ទៈនាយករដ្ឋមន្ត្រីគឺវិញ្ញាណនៅពេលដែលនាយករដ្ឋមន្ត្រីលោកថាអូខេឥឡូវសម្រាប់ទោះឲ្យទៅសរសេរថ្វាយបកូនណាឲ្យលោកវិទេសរីពិចារណាដើម្បីទោះឲ្យលោកផៃវណ្ណៈអានឹងជាឈិតឆន្ទៈរសិទ្ធិរបស់នាយករដ្ឋមន្ត្រីវិញបាទអរគុណអាដាមពេជ្រស្រស់ដែលបានចំណាយពេលវេលាដ៏មានតម្លៃបកស្រាយនៅក្នុងរឿងសំណួររបស់ខ្ញុំអរគុណអាដាមបងអូនជួនពោសុខភាពល្អសម្ដាងល្អបាទអរគុណបាទបាទអរគុណឱកាសក្រោយជួបគ្នាទៀតបាទអរគុណប្រិមិត្តបាទជាទីមេត្រីបាទដោយខ្ញុំបាទជម្រាបអញ្ចឹងឥឡូវខ្ញុំចូលដល់វិភាគមិញយើងស្ដាប់លោកពេជ្រស្រស់អាដាមពេជ្រស្រស់អញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងខ្ញុំគិតថាដែលខ្ញុំវិភាគនេះគឺខ្ញុំសំអាងលើទី1គឺលោកផែងមណៈគាត់ជាសកម្មជនរបស់គណៈបកប្រជាជនកម្ពុជាហើយរឿងលោកសំរងស៊ីនិងលោកគឹមសុខានេះវាជារឿងស្ថានតំនឹងទោសវាខុសផ្លែកពីគ្នាដូចមេឃនឹងដីអញ្ចឹងក្រោយពីលោកផែងវណ្ណៈសរសេរលិខិតសុំទោសដល់សម្ដេច
ដែលជួហ៊ុនសែនដឹងអំពីកំហុសរបស់ខ្លួនដែលបានប្រព្រឹត្តខុសអញ្ចឹងខ្ញុំគិតថាក្នុងនាមជាឪពុកធម្មតាតន្ត្រីជួហ៊ុនសែនដូចជាឪពុកពីព្រោះផ្នែកម្នាក់ក៏ជាគណៈបកប្រជាជនកម្ពុជាអញ្ចឹងខ្ញុំគិតថាបើលោកផៃម្នាក់គាត់ដឹងអំពីកំហុសរបស់គាត់ដឹងថាខុសហើយថ្ងៃក្រោយលេងប្រព្រឹត្តអញ្ចឹងទៀតកែកំហុសអញ្ចឹងខ្ញុំគិតថាក្រោយពីតុលាការប្រកាសសាលក្រមជាស្ថានភាពហើយថាលោកផៃម្នាក់មានឧទាហរណ៍ថាគាត់ជាប់គុក2ឆ្នាំឧទាហរណ៍អញ្ចឹងជួនកាលគេហៅថាគាត់ដឹងពីកំហុសរបស់គាត់ជួនកាលទេវតាមានភ្នែកខ្ញុំថាទេវតាមានភ្នែកអញ្ចឹងទៅក៏នោមចិត្តសម្ដេចតេជោដោយសារមនុស្សដឹងខុសហើយពីព្រោះសម្ដេចតេជោលោកអារម្មណ៍របស់គាត់ភិជ្ជរានគាត់អាណិតកូនចៅអាណិតមនុស្សដែលដឹងកំហុសថ្វាយបង្គំដឹងកំហុសខុសឆ្គងឲ្យកែកំហុសរបស់ខ្លួនហើយណាមួយលោកផៃមនៈជាគណៈបកជនកម្មជាផងខ្ញុំគិតថាប្រហែលជាវត្ថុស័ក្តិសិទ្ធិទេវតាអាចនឹងនាំចិត្តឲ្យសម្ដេចមានការអាណិតអាសូរបាទមានការអាណិតអាសូរបាទមានការអាណិតអាសូរដោយសារខ្ញុំសំអាងលើពីព្រោះខ្ញុំមើលខ្ញុំសង្កេតឃើញសម្ដេចដេជោសែនលោកទាំងកូនបុត្រាបុត្រីទាំងអស់គឺមានចិត្តមេត្តាករណាមុទិតាហើយគាត់បើគាត់មិនស្រឡាញ់កូនចៅទេគាត់មិនខំរំដោះប្រជាជនចេញពីបនបល័យពុជសាសពលពតចេញពីរបបអៅខ្មៅរហូតដល់នាំប្រទេសជាតិកាច់នីវៀប្រទេសជាតិឲ្យមានសុខសន្តិភាពបើកសិទ្ធិសេរីភាពឲ្យប្រជាជនដើរហើរខំកសាងអភិវឌ្ឍប្រទេសជាតិពីមួយថ្ងៃទៅមួយថ្ងៃឥតឈប់ឈរទៅមុខយើងឃើញមានផ្លូវថ្នល់សាលារៀនមន្ទីរពេទ្យបាទលក្ខនឹងលក្ខអញ្ចឹងខ្ញុំគិតថាលោកផៃម្នាក់គាត់ជាមន្ត្រីរបស់គណៈបកប្រជាជនកម្ពុជាអញ្ចឹងខ្ញុំគិតថានឹងមានអធិជនការដូចមានមេតបលោកតាឌីលោកតាដំបងកញូងឬក៏វត្ថុស័ក្តិសិទ្ធិបារមីទេវតាអីចឹងទៅណានោមចិត្តព្រោះសម្ដេចគាត់មានមេត្តាករណាអញ្ចឹងខ្ញុំគិតថារូបផែនម្នាក់ក្រោយពីតុលាការកាត់ទោសហើយបើគាត់ជាប់ទោស2ឆ្នាំខ្ញុំនឹងគិតថាសម្ដេចតេជោលោកនឹងយើងចង់និយាយថាលោកនឹងមានសេចក្តីមេត្តាករណានិងបទូបថយទោសឲ្យលោកផែងម្នាក់ប៉ុន្តែតុលាការប្រកាសជាសាលក្រមសិនបើសិនជាគាត់ជាប់ទោស2ឆ្នាំឧទាហរណ៍ថា2ឆ្នាំអញ្ចឹងមនុស្សដែលដឹងកំហុសហើយគាត់លេងគេហៅថាឆុងជាមួយនឹងខ្មោចស្រីនឹងហើយហើយគាត់កែប្រែកំហុសរបស់គាត់មនុស្សដែលដឹងកំហុសសារភាពហើយលុតជង្គង់ក្រឹបដឹងកំហុសហើយខ្ញុំគិតថា
នឹងមានការបន្ធូរបន្ថយខ្ញុំវិភាគថានឹងមានការបន្ធូរបន្ថយទោសបន្ធូរបន្ថយទោសដល់លោកផៃវណ្ណៈហើយខ្ញុំគិតថាលោកផៃវណ្ណៈនឹងកែប្រែគាត់ធម្មតាមនុស្សដូចខ្ញុំនិយាយអញ្ចឹងដូចខ្ញុំអញ្ចឹងលេសាប់សវឹងហើយខ្ញុំសុំទោសសុំទោសប្រិមិត្តផងថ្ងៃនេះដាក់ជ្រុលហើយអធិស្ស្រ័យដាក់ជ្រុលមែនខ្ញុំអ្នកនិយាយទេគឺស្រាទេឲ្យខ្ញុំអ្នកនិយាយអញ្ចឹងបងប្អូនក៏មានការអើយសានមុនធឿនវាសវឹងហ่ะវាទុនមាត់ហ่ะណាកុំឲ្យយើងក្បាលទៅពេកបឡំកោណាដេកធ្វើមិនដេកអញ្ចឹងខ្ញុំគិតថាលោកផៃម្នាក់ដូចប្រិមិត្តខ្ញុំឧទាហរណ៍ដល់ប្រិមិត្តសុំទោសផងហ្វេនអើយសុំទោសទាំងអស់គ្នាយប់មិញដាក់ទៅជ្រុលអស់មកកេះម្នាក់ឯងហើយអស់មកកេះម្នាក់ឯងដាក់ទៅវាទុនមាត់តិចឯងប្រិមិត្តអាជាស្រ័យផងក៏ដែរអញ្ចឹងអញ្ចឹងប្រិមិត្តដែលមើលភេកខ្ញុំហ្នឹងក៏គាត់ពិចារណាដែរគាត់ថាអើយបងធឿនគាត់ស្វឹងហើយគាត់ជ្រុលស្រាតើឲ្យនិយាយខ្ញុំមិនអ្នកនិយាយណាថាស្រាទេអ្នកឲ្យនិយាយខ្ញុំមិនអ្នកនិយាយណាអញ្ចឹងលោកផែកណាទោះបីគាត់មិនចេះប្រើគាត់មិនចេះសៀបគ្រឿងស្វឹងខ្ញុំគិតថាមនុស្សដែលដឹងកំហុសរបស់ខ្លួនហើយសូម្បីតែនៅក្នុងស្ថានទោសអ្នកគុកក៏ដោយអ្នកទោសក៏ដោយអញ្ចឹងបងប្អូនដែលឃើញថ្ងៃបុណ្យថ្ងៃបុណ្យអញ្ចឹងអ្នកទោសណាដែលជាប់គុកហើយមានការកែប្រែមានការកែប្រែចេះកែប្រែអរិយាប័ត្ររបស់ខ្លួនអញ្ចឹងឆ្មាំគុកប្រធានគុកហ្នឹងគេមើលអ្នកបកគលនេះកែប្រែគេធ្វើរបាយការណ៍ទៅក្រសួងមហាផ្ទៃស្នើសុំទៅថ្នាក់លើដើម្បីមានការលើកលែងទោសអញ្ចឹងបានឃើញពេលបុណ្យទានដូចជាថ្ងៃភ្ជុំបិណ្ឌថ្ងៃចូលឆ្នាំថ្ងៃពិធីបុណ្យជ្រាបច្រត់ព្រះនង្គ័លបុណ្យបណាំងទូកគេមានការលើកលែងសម្រាប់ទោសបាទលើកលែងសម្រាប់ទោសលើកលែងសម្រាប់ទោសគឺឬក៏មានការលើកលែងទោសក៏មានដែរបាទអានឹងដែលខ្ញុំសិក្សាមើលទៅគឺវាអញ្ចឹងហើយខ្ញុំគិតថាលោកផៃម្នាក់ហើយគាត់ដឹងមនុស្សដូចខ្ញុំនិយាយតើតែគាត់ដឹងកំហុសរបស់គាត់ប៉ុន្តែច្បាប់គឺវាច្បាប់ហើយតើតែតុលាការកាត់ទោសឧទាហរណ៍ខ្ញុំនិយាយតើថាជាប់គុកប៉ុន្មានឧទាហរណ៍ថាជាប់គុក2ឆ្នាំអញ្ចឹងផាកពិន័យប្រមាណអញ្ចឹងទៅអញ្ចឹងប៉ុន្តែมันអាចចំអាងលិខិតមួយដែលมันទាន់ប្រកាសសាលក្រមសម្រេចសាលក្រមហើយនាយករដ្ឋមន្ត្រីមានសិទ្ធិទេតើតែតុលាការប្រកាសសាលក្រមជាសាធារណៈសិនប្រកាសសាលក្រមសម្រេចថាត្រូវជាប់ទោសបានហើយបើសិនជាគាត់ថ្នាក់ដឹកនាំគាត់មើលទៅឃើញមានការកែប្រែគាត់នឹងធ្វើលិខិតស្នើសុំទៅអង្គព្រះមហាក្សត្រដើម្បីមានការលើកលែងមិនមែនតែមានលោកផៃម្នាក់មួយទេគ្រប់ករណីទាំងអស់ពលរដ្ឋបើសិនជាអ្នកឯងជាប់ទៅមានការកែប្រែកំហុសរបស់ខ្លួនចេញមកវិញរស៊ីត្រង់ត្រូវធ្វើអីមួយមិនមែនតែលោកផៃម្នាក់មួយទេគឺនាយរដ្ឋមន្ត្រីមានសិទ្ធិទូទាំងពលរដ្ឋទូទាំងរដ្ឋាបាទទូទាំងរដ្ឋាអញ្ចឹងខ្ញុំគិតថាដែលខ្ញុំមានភ្នាល់ដាក់500នេះ
ខ្ញុំគិតថាលោកផៃវណ្ណៈនឹងមានការសម្រាលទោសនឹងមានការសម្រាលទោសជុងការគាត់អាចជាប់មួយខែពីរខែទៅ3ខែទៅមានលិខិតមានការលើកលែងទោសអានេះជាទស្សនៈរបស់ខ្ញុំខ្ញុំមានភ្នាល់ដាក់500យកលុយផឹកប៉ុន្តែតើតឡាការប្រកាសសាលក្រមសិនណាប្រកាសសាលក្រមសិនណាជួនកាលឧទាហរណ៍ទោសគាត់ត្រូវជាប់ឧទាហរណ៍ខ្ញុំឧទាហរណ៍ខ្ញុំនិយាយឧទាហរណ៍ថាគាត់ត្រូវជាប់2ឆ្នាំអញ្ចឹងគាត់ជាប់យើងគិតមើលមុននៅប្រកាសសាលក្រមគាត់ជាប់ប៉ុន្មានខែហើយឥឡូវគាត់ជាប់4ខែ3ខែ3ខែអញ្ចឹងគាត់ជាប់2ខែទៀតឬក៏3ខែទៀតទៅសម្រាប់ទៅគាត់2ខែទៀតទៅហើយសម្ដេចលោកមកក៏លោកមើលឃើញលោកមានលោកតែងតែមានសេចក្តីមេត្តាករណាលោកស្នើទៅអង្គព្រះមហាក្សត្រលើកលែងទោសហើយលោកផៃវណ្ណៈទៅស្រោចទឹកវិញទៅទៅស្រោចទឹករំដោះគ្រោះចេញវិញទៅថ្ងៃក្រោយបុណ្យខ្មោចកុំសូវទៅតោះទៅហេតុភ្នាល់មួយខ្ញុំហ្នឹងខ្ញុំដាក់500ដុល្លារដាក់500យកលុយផឹកចាញ់ឲ្យខ្ញុំមកឈ្នះទិញស្រាផឹកងអស់គ្នាដូចខ្ញុំនិយាយដូចខ្ញុំដូចបងប្អូនឥឡូវបងប្អូនខឹងសានមន្ទឿនណាអត់តន់ស្ដាប់សានមន្ទឿនវិភាគជាប់ហងខឹងសានមន្ទឿនណាខឹងខ្ញុំឧទាហរណ៍ថាខ្ញុំផឹកឧទាហរណ៍ខ្ញុំផឹកខ្ញុំផឹកហើយដល់ពេលខ្ញុំដាក់ជ្រុលលេងស្រាប់ខ្ញុំច្រឡំជេរប្រិមិត្តខ្ញុំស្វឹងខ្ញុំស្វឹងខ្ញុំស្វឹងបងប្អូនឡប់ឃើញខ្ញុំផឹកអត់ដែលអញ្ចឹងផងដល់ពេលលេងដាក់ជ្រុលមកកេះកលាស់លេងស្វឹងដល់ពេលស្វឹងពិតជេរបងប្អូនទៅជេរហេឌីនោះស្វឹងខ្លាំងជេរឧទាហរណ៍សុំទោសហេឌីជេរហេឌីអញ្ចឹងទៅឬក៏ជេរអីអញ្ចឹងទៅហេឌីតែទេមិនធឿនមិនដែរជេរអញផងដាក់ជ្រុលអ្នកមើលដឹងស្រានេះអីនិយាយហើយចឹងយើងសុំទោសព្រលឹមឡើងស្វាងចេះសុំទោសផងហេឌីអើយបងដាក់ជ្រុលហ่ะអាជាស្រ័យហេឌីអរគុណណាហ្វែនថ្ងៃក្រោយជប់ធ្វើអញ្ចឹងប្រិមិត្តក៏គាត់គេហៅតែមនុស្សតែលើកដៃសុំទោសដូចយើងកំពុងជក់បរិយមកដល់ចឹងអាក្មេងវាដេញគ្នាមកដូចចាប់ធ្លាក់បរិយយើងឬយើងផឹកតែយើងផឹកស្រាចុះដល់ពេលមនុស្សបងសុំទោសបងអាមួយនោះវាដេញខ្ញុំមកអានោះវាដេញខ្ញុំយើងកំពុងកាន់កៅផឹកពុបលេសាប់អានោះវាដេញមកពីណាធ្លាក់កៅយើងបែកអាស្រាថ្លៃផងហើយគេសុំទោសយើងហើយបើយើងនៅទៅវាយគេទៀតយើងដូចជាខ្វះសេចក្តីមេត្តាករណាខ្វះសេចក្តីមេត្តាករណាអានឹងនិយាយមែនមែនយល់ទេអញ្ចឹងដូចករណីរឿងលោកផែងម្នាក់អញ្ចឹងជួនកាលគាត់មានអីនៅពីក្រោយនៅពីក្រោយយ៉ាងការគាត់មានគូសត្រូវគាត់នៅពីក្រោយហ្នឹងទៅជួនកាលគាត់ជួយគេច្រើនគាត់ដោះស្រាយរឿងអីគេហ្នឹងទៅយ៉ាងការអានុមគេកំពុងស៊ីហ្នឹងទៅវាបាត់វាយនុមគេតម្លាក់ឲ្យគេស៊ីអាគេកំពុងអញចង់ស៊ីនុមនឹងមកដុំឲ្យឆ្អែតនឹងម៉េចអញមានកម្លាំងជិះ500ចិត្តជិះរែងអញ្ចឹងវាយតម្លាក់បាត់លៀបសការៈគេខឹងបាទគេខឹងគេខឹង
ធ្វើម៉េចហើយដូចខ្ញុំអញ្ចឹងមនុស្សមាត់ឆៅអាហ្នឹងខ្ញុំចេះក្បាច់ស្រវឹងផងដោយសារខ្ញុំចេះក្បាច់អាឈិនឡុងក្បាច់ស្រវឹងចាប់តកូវឆ្វេងស្ដាំចំណាំទុកក្បាច់ទិនហ្វីខ្ញុំរៀនពីក្បាច់ទិនហ្វីខ្ញុំរៀនក្បាច់ឈិនឡុងខ្ញុំរៀនក្បាច់លីសឡុងខ្ញុំរៀនក្បាច់ទិនហ្វីគ្រូខ្ញុំច្រើនផងសូម្បីតែខ្ញុំនិយាយម្ដងម្ដងខ្ញុំប្រយ័ត្នផឹកក៏ដោយខ្ញុំប្រយ័ត្នណាក្នុងការប្រើពាក្យពេចន៍បន្លិចជាអត្ថាធិប្បាយបន្លាយជាព័ត៌មានកំ plock កំ plain នេះមិនមែនធម្មតាទេយើងប្រយ័ត្នណាគេហៅមនុស្សយើងងាប់រេសាសម្ដីអណ្ដាតយូខមអណ្ដាតជាអាចកុនឡងសុកផងទុកផងពីព្រោះអណ្ដាតណាអត់បានទេយើងប៉ះមន្ត្រីក្រលពៅបានប៉ះគេល្មមល្មមបានមន្ត្រីក្រលពៅមន្ត្រីតែតែស្គាល់ស្គាល់បើយើងប៉ះគេហេអត់បានទេអញ្ចឹងបងប្អូនត្រូវមុននឹងបងប្អូននិយាយក្នុង Facebook អីមិនមែនថាយើងអត់មានសិទ្ធទេយើងមានសិទ្ធមានសេរីភាពក៏ប៉ុន្តែការយើងបញ្ចេញហ្នឹងយើងបញ្ចេញដោយសិទ្ធកុំឲ្យយើងឡាយវីដេអូប៉ះពាល់សិទ្ធគេហើយបើយើងដូចខ្ញុំអញ្ចឹងផឹកទៅខ្ញុំអាណាមករោរឿងផឹកនៅផ្ទះបាទអានេះជាទស្សនៈរបស់ខ្ញុំបងប្អូនចាំមើលសម្ដីខ្ញុំនិយាយទៅចាំមើលសម្ដីខ្ញុំនិយាយទៅទី1គាត់សរសេរលិខិតសុំទោសថ្នាក់ដឹកនាំជួនកាលសម្ដេចតតបានមើលថ្នាក់ដឹកនាំអត់តក៏រវល់សម្ដេចរវល់កិច្ចការប្រទេសជាតិធំធំអញ្ចឹងគាត់អត់តបានឃើញលិខិតអញ្ចឹងក្រោយពីលោកបានមើលលិខិតហ្នឹងហើយលោកឃើញគេសុំទោសសុំលិខិតសុំទោសតឡាកាកាត់ទោសហើយក៏ហ្នឹងដឹងកំហុសរបស់ខ្លួនហើយចុះមនុស្សដឹងកំហុសហើយហ្នឹងដឹងកំហុសតែធ្វើអញ្ចឹងវាមិនត្រូវទេសុំទោសហើយគាត់គឺជាមន្ត្រីរបស់គណៈបកប្រជាជនកម្ពុជាផងអញ្ចឹងរឿងហ្នឹងក្រោយពីតឡាការប្រកាសសម្រេចប្រកាសបិទជាស្ថានភាពហើយឲ្យកាត់ទោសថាប្រហែលឧទាហរណ៍ថាមួយឆ្នាំអញ្ចឹងទៅហើយគាត់ជាប់រងហើយប្រហែលខែហើយ3ខែហើយគេដកទៅដកពេលវេលាហ្នឹងទៅអញ្ចឹងគាត់ជាប់2ខែទៀតទៅ3ខែទៅអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងសម្ដេចតែងតែមានសេចក្តីមេត្តាករុណាមុទិតាចំពោះកូនចៅមនុស្សដឹងកំហុសអញ្ចឹងលោកអាចដូចខ្ញុំចង់និយាយទៅវត្ថុស័ក្តិសិទ្ធិមេតបគណៈបារមីលោកតាឌីបារមីព្រះអង្គជេកព្រះអង្គចោមបារមីតាតបងខ្ញូងទេវតាថែវត្ថុស័ក្តិសិទ្ធិនៅក្នុងប្រទេសកម្ពុជាយើងបទុនចិត្តសម្ដេចពុកគាត់លើកលែងសេរីខិតទៅវាដឹងកំហុសហើយហើយផៃមណៈចេញមកទៅស្រោចទឹកទៅស្រោចទឹកទៅស្រោចទឹក7វត្តទៅឲ្យអស់ចង្រៃទៅតែប៉ុណ្្នឹង
ឯចេញហើយបុគ្គលសាមិនធឿនចូលក្រៅខេទៀតឬក៏មកជប់លៀងផ្ទះសានមិនធឿនទៅអានឹងចឹងពីព្រោះខ្ញុំសង្កេតឃើញសម្ដេចខ្ញុំនិយាយត្រង់ខ្ញុំសង្កេតឃើញសម្ដេចតេជោសែនទាំងបុត្រាបុត្រីទាំងសម្ដេចគតិប្រណ្ឌិតគឺលោកមានសេចក្តីមេត្តាករុណាណាស់មិនថាសិល្បៈករឈឺមិនថាអ្នកកសែតណាមិនថាអ្នកក្រមិនថាអីទេបុត្រាបុត្រីគាត់ទាំងអស់បាទគឺថាមនុស្សសិទ្ធិចិត្តបុណ្យចិត្តបុណ្យលោកតែងគ្រួសារលោកមានសេចក្តីមេត្តាករុណាមុទិតាអញ្ចឹងលោកញោមមើលគាត់គឺគាត់ចិត្តបុណ្យអញ្ចឹងគាត់មានសេចក្តីសន្តោសប្រោះប្រណីមនុស្សដែលនឹងខុសដឹងខុសខ្លាចតែមនុស្សមិនដឹងខុសទេហើយណាមួយគ្រប់ទាំងអស់មិនមែនតែប្រជាជនមិនមែនតែផ្នែកណាមួយទេដោយរងថ្ងៃខ្ញុំជូនពរឲ្យសម្ដេចតេជោសែនអាយុវែងនិងសម្ដេចគតិប្រណ្ឌិតអាយុវែងដើម្បីនៅដឹកនាំប្រទេសជាតិកាច់នីវាសន្តិភាពបន្តទៀតបាទចឹងខ្ញុំជឿថាលោកផែកម្នាក់ខ្ញុំចាក់500ខ្ញុំថានឹងមានពធុបថយទោសឯងស្រាប់2ខែក្រោយមកខែក្រោយលេងស្រាប់ប្រកាសលើកលែងអ្នកភ្នាល់មកខ្ញុំយ៉ាងឲ្យលុយខ្ញុំផង500មិនផឹកអស់គ្នាបាទអីមិនផឹកអស់គ្នាអីផែងម្នាក់មកស្រោចទឹកអីចេញទៅស្រោចទឹកស្រោចអីចេញទៅសូម្បីតែខ្ញុំហ្មងឯងខ្ញុំប្រយ័ត្នណាប្រិមិត្តខ្ញុំនិយាយមិនថាខ្ញុំមិនឲ្យប៉ះពាល់បងប្អូនណាសូម្បីតែប្រិមិត្តមើលខ្ញុំនេះក៏ខ្ញុំមិនហ៊ាននិយាយប៉ះពាល់គេដូចបងអូនយ៉នតារាដូចបាទងិលវុធីអីចឹងខ្ញុំនិយាយខ្ញុំប្រយ័ត្នណាខ្ញុំផឹកតែខ្ញុំឯងខ្ញុំចាក់ចម្រៀងស្ដាប់ខ្ញុំស្រវឹងស្រវឹងតែខ្ញុំទេចឹងបានប្រិមិត្តគាត់ចេះតែស្រឡាញ់សានមន្ធឿនដូចមនុស្សមិនចេះខ្លាចអីចឹងបាទគាត់ចឹងគាត់ហេតុអីគាត់ស្រឡាញ់ខ្ញុំខ្ញុំអត់ខ្ញុំផឹកតែខ្ញុំខ្ញុំផឹកទៀតឡើយ